ជុំ ADV ខ្ចីញញហើយខូចអីអញ្ចេះ ADV នេះហើយបងប្អូនជឿអត់ថាម៉ូតូថ្មីក៏វាចេះខូចដែរបើមិនឲ្យវាខូចមិនបើម៉ូតូម្ចាស់គាត់នឹងទិញមកមួយទឹកហ្នឹងមិនមែនទិញមកថ្មីម្ចាស់ដើមណាបងប្អូនយើងទិញក្រោយមិនដឹងម៉ូតូនេះជិះបានឯបានធម្មតាអញ្ចឹងតែគ្រាន់តែវាស៊ីប្រេងម៉ាស៊ីនហើយនឹងស៊ីសាំងហើយតនិចកុងទ័រសាំងអត់ដើរទេលោតរហូតអស់សាំងរហូតចាក់មកពេញក៏អត់លោតដែរអញ្ចឹងទីទៀតបងប្អូននឹងដឹងថាម៉ូតូនេះស៊ីសាំងមូលហេតុអីហើយស៊ីប្រេងម៉ាស៊ីនមូលហេតុអីហើយកុងទ័រវាអត់ដើរមូលហេតុអីអញ្ចឹងម៉ូតូនេះខ្ញុំត្រូវតែតម្លាក់វាចុះហើយព្រោះតែ ADV គឺវាទើសច្រើនណាស់វាអត់ស្រួលដោះទេអញ្ចឹងម៉ូតូនេះស៊ីសាំងដោយសារតែបលិចសាំងតាមកម៉ូទ័រនិងកុងទ័រសាំងអត់ដើរដោយសារតែម៉ូទ័រនេះឡូព្រោះថាម៉ូទ័រស៊ីនមិនដឹងជាគេដូរតាំងពីពេលណាទេព្រោះតែគាត់ទិញម៉ូតូមកទឹកអញ្ចឹងបើថាទិញម៉ូតូមកទឹកគឺវាពិបាកអញ្ចឹងបើទិញចំអត់ងាយធ្វើតែបើទីអត់ចំទិញយកមកដូរយកបញ្ចាំជាងដំអញ្ចឹងអញ្ចឹងសម្រាប់ការស៊ីប្រេងម៉ាស៊ីនបងប្រុសឲ្យស្អីទេគឺបងប្រុសឲ្យដូរស៊ូមីយកតែម្ដងព្រោះតែបងប្រុសមិនចង់ជួសជុលទេចង់ដូរតែថ្មីថ្មីឲ្យហើយទៅកុំឲ្យវាមានបញ្ហានិងឆាប់មានបញ្ហាងាប់បាត់ហើយមើលអែគេបើមិនបានដោះមើលវិញស៊ូមីដែលខ្ញុំដូរទៅប្រកាសជាមិនបានយូរទេអញ្ចឹងអត់មានញញ៉ៃច្រើនទេដូរអែស៊ីនមួយទៀតទៅអញ្ចឹងម៉ូតូយើងបានរួចរាល់ហើយហើយក៏វាឆេះដែរហើយក៏វាលេងហុយដែរហើយកុងទ័រសាំងក៏វាដំណើរការដែរអញ្ចឹងលីនេះជាងដល់មកលុយដាក់ចាក់ជាក់ទៀតហើយ។